នមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈ អ្នកមត្ថោរតនតយសៈខ្ញុំព្រះករុណាសូមអភិវឌ្ឍបន្ទន់កាយវាចាចិត្តនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍បានដល់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ទាំងឡាយគ្រប់ព្រះអង្គទ្រង់បានត្រាស់ដឹងនៅញាយធម៌ជាន់ខ្ពស់កន្លងហួសបាត់ទៅដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងធម្មរតនៈសូមនមស្ការចំពោះពធរបស់ព្រះសម្ពុទ្ធបរមគ្រូជាម្ចាស់ដែលព្រះអង្គទ្រង់បានត្រាស់សម្ដែងហើយនៅព្រះធម៌ណាព្រះធម៌នោះបានជានិយានិកៈជាយានជាស្ពានសម្រាប់ចម្លងសត្វនិកចិញ្ចាកនៅសង្សារទុក្ខជាធម៌រដំខ្ញុំប្រកាសរុណាសូមនមស្ការចំពោះព្រះធម៌នោះដោយសេចក្តីគោរពសង្ឃរតនៈសូមនមស្ការចំពោះព្រះសង្ឃសាវករបស់ព្រះសម្ពុទ្ធបរមគ្រូជាម្ចាស់ទាំងពីរផ្នែកមានសមតិសង្ឃនិងព្រះអរិយសង្ឃដោយសេចក្តីគោរពជ្រះថ្លាដល់ក្រៃលែងអេតេអ្នកសច្ចវេគីអ្នកពុទ្ធីហោនតុសពទាដោយអំណាចការតាំងបទនមស្ការមកនាឱកាសពេលនេះសូមបាននៅសេរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ប្រការកើតមានចំពោះដល់ព្រះករុណាជាប្រធេរានិងធេរៈគ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានសពសពកាលតរៀងទៅបីអខានឡើយព្រោះក្នុងឱកាសពេលនេះវត្តសវណ្ណមរកតពុទ្ធបរិស័ទទាំងអស់មានសេចក្តីសោមនស្សរីករាយជ្រះថ្លាបង្កើតបានទៅជាអង្គកឋិនមួយដល់អឡារិកអធិកធម្មគឺក្រែងទៅតាមហេតុផលដែលកើតមាននៅក្នុងឱកាសពេលនេះអស់លោកអនៈជាពុទ្ធបរិស័ទទាំងឡាយយើងប្រើពាក្យថាកឋិនទាននិងជាភាសាបាលីដែលអាចកាត់ទៅមានបទពីរគឺកថេឬកឋិនហ្នឹងមួយបទទានអ្នកមួយបទបានសេចក្តីនៃនឹងមានផ្សេងគ្នាពាក្យថាកឋិនប្រែទៅបានច្រើនទៅតាមលំដាប់មានសង្គ្រោះមានក្រមានអានិសង្សខ្ពស់អីចឹងក៏ថាបានពាក្យថាសង្គ្រោះនោះកឋិនសង្គ្រោះចំពោះដល់ព្រះសង្ឃអ្នកបួសក្នុងពុទ្ធសាសនាព្រះសង្ឃដែលត្រូវការនៅសម្បត្តិមានជ័យវរៈសម្បត្តិអានិសង្សសម្បត្តិអីជាដើមព្រះសង្ឃនៅបួសក្នុងពុទ្ធសាសនាហ្នឹងកឋិននេះគឺជាសម្បត្តិដែលកើតមាននៅស្បង់ស្បៃត្រៃជីវរផងកើតមានអានិសង្សផងពាក្យថាទានអ្នកឬទានបានន័យថាឲ្យអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់រួមសេចក្តីទៅថាឲ្យទាននៅក្នុងឱកាសពេលនេះគឺមានន័យថាសង្គ្រោះអ្នកដែលត្រូវការអ្នកដែលត្រូវការចាំបាច់ដូច្នេះញាតិញោមពុទ្ធបរិស័ទនឹងជួយសង្គ្រោះកឋិននេះជាទានមួយដែលកំណត់នៅក្នុងពុទ្ធវិន័យ ហើយជាទានផ្ដាច់ទៅលើព្រះវិន័យសុទ្ធសាធមិនមែនទាននឹងផ្សេងពីព្រះវិន័យទេអញ្ចឹងផ្លែកនៃអង្គព្រះកឋិនទាននេះទី1សំដៅទៅលើកាលឬអាយុកាលនៃការបង្កើតនៅអង្គព្រះកឋិនទានគឺមានពេលតែមួយខែ29ថ្ងៃពុទ្ធលោកណែនាំឲ្យលោកពិចារណាថា29ថ្ងៃហ្នឹងហាក់ដូចជាល្មមសម័យពុទ្ធតិចតិចវត្តតាមសម័យយើងនេះគួរតែត្រូវបានពង្រីកឲ្យបានច្រើនថ្ងៃប៉ុន្តែមិនមាននរណាហ៊ានកែពុទ្ធដីកាអញ្ចឹងនៅតែប៉ុណ្ណឹងរហូតមកប៉ុន្តែយើងកែបន្តិចបន្តិចដែរកែត្រង់ថា29ថ្ងៃហ្នឹងយើងមិនរវល់ទេយើងធ្វើទៅ4ដងឲ្យចប់ត្មងទៅកុំឲ្យវាពិបាកហ្នឹងឯងព្រោះសៅរ៍អាទិត្យសៅរ៍អាទិត្យហ្នឹងសៅរ៍អាទិត្យទៅ4ដងចប់ហើយអត់មានអីទេហើយវត្តរាប់ពាន់វត្តអញ្ចឹងហើយប្រជេះគ្នាទាំងអស់ហើយថាមកមានញឹកកកឹកកកេងនៅពេលហួសពី29ថ្ងៃនេះទៅมันអាចនឹងធ្វើអង្គកឋិនទានបានទៀតទេហើយពិសេសបំផុតនោះញោមជ្រាបទាំងអស់គ្នាថាមួយវត្តបានតែម្ដងនេះវាប្លែកចឹងទៅទៀត29ថ្ងៃនេះធ្វើបានតែម្ដងប៉ុណ្ណោះទាននឹងមានលក្ខណៈប្លែកច្រើនណាស់សំដៅទៅលើវត្ថុទានផងដែរគឺកឋិននេះគេសំដៅទៅលើចីវរទានដែលមួយមុខទេបើមិនមានចីវរទេมันអាចវេឲ្យឡើងទៅជាកឋិនទានបានឡើយអញ្ចឹងញាតិញោមអញ្ជើញមកឲ្យជួបប្រសង់ទៅប្រសង់ថាម៉ាមិនទាន់បានកឋិនទេហើយញោមថាកណាមកហ្នឹងអត់បានទិញស្បង់ស្បៃជីពអីមកទេឥឡូវបើព្រះអង្គអត់ទេកណាប្រគេន10000ដុល្លារហ្មងយកទៅវេឲ្យក្រោមកឋិនទៅអូចប់ឆ្នាំហ្នឹងទៅក៏វេមិនកើតទេញោមវេមិនកើតទេទេបើមានពេលទៅទិញមកបានអាហ្នឹងអីទេបើចិត្តអស់ពេលហើយទិញមិនបានអាហ្នឹងវេមិនទៅជាអង្គកឋិនទានមិនបានទេនេះជាចំណុចអញ្ចឹងហើយប្លែកម្យ៉ាងទៀតនោះកឋិនទាននេះបដគាកៈអ្នកទទួលគឺបានតែភិក្ខុសង្ឃហើយភិក្ខុសង្ឃហ្នឹងក៏ចាំភាសាហ្នឹងឲ្យបានត្រឹមត្រូវផងហើយមានធម៌សាមគ្គីគ្នាផងយោប្រសង់ហ្នឹងមិនទាស់តែងខ្វែងគណិតគ្នាផងអញ្ចឹងបានលោកអាចារ្យគេត្រៀមមាត់ដល់ចិត្តវេកឋិនគេថាមូលហេតុតែខ្ញុំហែកឋិនមកប្រគេនដោយសារលោកមានសាមគ្គីល្អព្រមព្រៀងគ្នានៅជាមួយគ្នាសពអត់ទាស់តែងខ្វែងគណិតគ្នាទេហើយបើចូលភាសាយទាស់តែងខ្វែងគណិតគ្នាគ្មានឱកាសដើម្បីក្រុមកឋិនទេអញ្ចឹងបានជាចេញភាសាមានចតុត្តសីបណ្ណរសីសាមគ្គីសោកថ្ងៃ14កើតថ្ងៃ15កើតយើងចេញបាន14រោច14រោចចេញបានទៅរកថ្ងៃសាមគ្គីព្រមព្រៀងគ្នាថ្ងៃណាចេញថ្ងៃហ្នឹងប៉ុន្តែបើមិនបានទេ15កើតកដឹកហ្នឹងដាច់ខាតគឺគេបខំឲ្យលោកហ្នឹងស្ដីគ្នាហើយដើម្បីក្រុមកឋិននិជ័យវហួសពីនោះទៅមិនមានពេលទៀតទេអស់ហើយញោមអត់មានទេដូច្នេះដែលមានលក្ខណៈនឹងប្លែកច្រើនទៀតប៉ុន្តែខ្ញុំកណាអាត្មាសូមអធិស្ឋានសង្ខេបប៉ុណ្ណឹងចុះនិយាយពីឈ្មោះកឋិនហ្នឹងក៏មានច្រើនទៀតញោមកឋិនទានកឋិនកម្មកឋិនខេតនិងជាបន្តទៀតអញ្ចឹងនិយាយអំពីកឋិនទាននិយាយពីការកើតឡើងនៃកឋិនទានហ្នឹងឲ្យញោមជ្រាបថាក្រោយពីព្រះសម្ពុទ្ធបរមគ្រូជាម្ចាស់ព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គបានបំពោះព្រះសង្ឃបួសទៅបាន33អង្គបាន33អង្គលោកហៅព្រះសង្ឃនឹងមកថាយើងមិនត្រូវនៅជុំគ្នាទេ ត្រូវបែកគ្នាផ្សាយធម៌វិន័យឲ្យគេដឹងឮគ្រប់គ្នាពុទ្ធបរិស័ទណាមិនត្រូវនៅជុំគ្នាទេពេលមួយនោះនៅក្នុងបាវានគរក្នុងដែនបថៃព្រះសង្ឃទៅជួបជុំគ្នានៅហ្នឹង33ព្រះអង្គហ្នឹងក៏នាំគ្នានិមន្តប្រងមកកាន់វត្តចេតពុនដើម្បីចូលកាន់ព្រះវស្សាប៉ុន្តែធ្វើដំណើរមកបានដល់ត្រឹមតបាវានគរក្នុងដែនបថៃហ្នឹងក៏ល្មមពេលប្រពណាចូលភាសាក៏ចូលទៅក្នុងទៅតែចេញភាសាហើយនឹកព្រះពេកប្រពណាចេញភាសាភ្លាមនាំគ្នាចេញពីទីកន្លែងដែលគង់នៅហើយដល់ពេលមកភ្លៀងរហូតយោភ្លៀងទៅទឹកស្បង់ស្បៃត្រៃជីវរនឹងអស់ព្រោះលោកជំនាន់នោះអត់មានឡានគង់ដោយលោកវិសួរទេមកដើរញោមដើរមកភ្លៀងទៅទឹកអស់ហើយស្បង់ចពោមិនមានច្រើនទេមានតែស្បង់មួយចពោមួយសង្ក្តីមួយដល់ទៅទឹកអស់ហើយហ្នឹងវាអត់មានពួយមានអីទៅដាប់ដោយលោកគ្រូបនេះណាអញ្ចឹងវាត្រូវទៅល្ងានឹងញោមទាល់តែស្ងួតបានបាត់វេទនាអញ្ចឹងហើយគាល់ព្រះសម្ពុទ្ធក្នុងទីនោះព្រះអង្គពិចារណាថាវេទនានេះកើតមានមកខ្លាំងអញ្ចឹងបានលោកប្រកាសអនុជានាមិគិកវេមនាលភិក្ខុទាំងឡាយកថិណੰអដ្ឋរិតងកាលណាបើអ្នកចូលកាន់ប្រវសាហើយចេញភាសាត្រូវបានអានិសង្សមួយខែមួយខែហ្នឹងអង្គុយចាំកឋិនចាំចីវរដើម្បីកឋិនបើបានកឋិនហើយបានអានិសង្ស4ខែទៀតគឺ5ខែពីថ្ងៃមួយរួចអសុចរហូតដល់15កើតខែប្រគុណនឹងអានិសង្សរបស់អ្នកបួសក្នុងពុទ្ធសាសនាអញ្ចឹងកឋិនហ្នឹងកើតមកពីពេលដែលព្រះសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងហើយ13វស្សាវស្សាទី14ព្រះអង្គបញ្ញត្តិបង្កើតឲ្យមានកឋិននេះឡើងដោយសារភិក្ខុសង្ឃដែលត្រូវទឹកភ្លៀងនឹងឯងនឹងចម្រើនពរញោមញាតពុទ្ធបរិស័ទពីហេតុហើយកឋិនហ្នឹងជាអគ្គទានអគ្គទានទានហ្នឹងពងពោះណាស់ហើយកឋិនហ្នឹងមានអាយុមួយវត្តបានតែមួយយប់2ថ្ងៃទេ2ថ្ងៃស្ទើរផងថ្ងៃនេះអស់មួយថ្ងៃតាំងពីព្រឹកមកយប់នេះមួយយប់ទៀតស្អែកហ្នឹងពេលដង្ហែប្រតិសិនព្រះវិហារ3ជុំញាតិញោមនឹងទទួលបាននៅការសមាទានសិលវេចប់ហើយកឋិនអស់ឈ្មោះហើយពេលចាប់អស់ឈ្មោះកឋិនអានិសង្សរបស់ញាតិញោមបានពេញបបោទាំងអស់របស់ញាតិញោមពុទ្ធបរិស័ទហើយបន្ទាប់ពីនោះទៅឡើងឈ្មោះមួយទៀតកឋិនកម្មការងារប្រសង់ត្រូវធ្វើឲ្យត្រឹមត្រូវដើម្បីបានអានិសង្សខ្លួនលោកទៀតអញ្ចឹងបានជាមានពាក្យពំតណោតអញញប់ថាកឋិនពិបាកធ្វើឯងធ្វើត្រូវហើយប៉ុន្តែលោកធ្វើមិនត្រូវអត់បានអានិសង្សមិនញោមអត់ទេអត់ទៅលោកទៅធ្វើមិនត្រូវនោះទេញោមលោកធ្វើត្រូវក៏បានអានិសង្សរបស់លោកទៅលោកធ្វើមិនត្រឹមត្រូវទេក៏មិនបានអានិសង្សរបស់លោកទៅហើយញាតិញោមពុទ្ធបរិស័ទមានអីមិនត្រូវទៅវេរួចបានហើយវេរួចចប់ហើយទៅផ្ទះហើយបានអានិសង្សបបោហើយបានអានិសង្ស5ប្រការយកបានវេចប់ហើយកុំនៅទាស់ជាមួយតបទៀតយើងទៅវេរួចទៅមកហ្នឹងបានអានិសង្សច្រើនណាស់តែនៅញែកញាប់អីទៀតចុះវិញកុំគិតរឿងនោះអានិសង្សរបស់ញាតិញោមមាន5សវណ្ណតាសរូបតាសុសន្តានាចក្រពត្រារាជាហន្តិចុងក្រោយអហិភិក្ខុ5ហ្នឹងហើយលោកពុទ្ធលោកបញ្ជាក់ថាវត្តតោហោតិវណ្ណតោអ្នកឲ្យសម្ពុតអនាគតទៅមានពណ៌ល្អណាស់ទី1ស្អាតណាស់ប៉ុន្តែញោមចងចាំសម្រាប់តាមបំណងនិងសេចក្តីប្រាថ្នាញោមយល់ពាក្យបំណងរបស់ញោមបំណងស្អីហើយញោមប្រាថ្នាចង់បានអីត្រូវតែធ្វើឲ្យបានបំណងនិងសេចក្តីប្រាថ្នារបស់ញោមទី1នេះមានសេចក្តីដំណាលថា មានប្រសង់នឹង1000អង្គលោកនៅក្នុងនិវេសនៈសិទ្ធព្រះរហន្តាប្រខេណាស្របដល់ពេលហ្នឹងលោកចុះពីនិវេសនៈនិមន្តចេញពីនិវេសនៈទៅកាន់កន្លែងជាងតម្បាញជាងតម្បាញហ្នឹងមាន1000គ្រួសារដែរយោដល់លោកទៅគង់នៅសម្រាប់នោះឃើញភាពសកត់សង្គមសំរុំល្អនិមន្តលោកឲ្យគង់នៅក្នុងទីនោះគ្រប់3ខែលោកក៏ទទួលហើយបច្ច័យ4នោះគុតគង់គ្រប់3ខែដល់ពេលចេញភាសាលោកចម្រើនពលាអាត្មាអស់តួនាទីហើយនៅប៉ុណ្ណឹងតាមការនិមន្តឥឡូវចម្រើនពលាហើយនាជាងលបាញធំជាងគេថាសុំកំអាលអីគង់តិចសិនមួយរយៈខ្ញុំរៀបចំវត្ថុអនុស្សាវរីយ៍ដើម្បីផ្សារភ្ជាប់និស័យជាមួយនឹងព្រះអង្គលោកក៏ព្រមហើយនាជាងលបាញនោះពជាទៅអ្នកជាងលបាញទាំង1000នាក់នោះតែម្នាក់ត្រូវមានសម្ពុតមួយត្បូងដើម្បីប្រគេនទុកជាវត្ថុអនុស្សាវរីយ៍ដល់ព្រះសង្ឃក៏ចាត់ចែងបានទៅក៏រៀបចំប្រគេនដល់ព្រះសង្ឃពេលនោះនាយប្រពន្ធនាយជាងលបាញធំជាងគេនោះឃើញការននងព្រៃនោះវាពណ៌ល្អមានបំណងប្រាថ្នាបេះការននងព្រៃហ្នឹងយកមកដាក់លើត្រៃហើយប្រគេនដល់ព្រះសង្ឃទៅគេរួចទៅថាបើខ្ញុំមានបុណ្យមានវាសនាមានអានិសង្សខ្ញុំមានបានដោយប្រាថ្នាមែននោះខ្ញុំមានបំណងដែលខ្ញុំប៉ងឲ្យខ្ញុំប្រាថ្នាថាអនាគតទៅសូមឲ្យខ្ញុំនឹងមានពណ៌សម្បុរដូចផ្កានោងយ៉ាងក៏ពេញចិត្តអញ្ចឹងស្លាប់ពីនឹងទៅកើតជាទេវបុត្រ1000ប្រាសាទខុសគេតែឯងមួយប្រាសាទដែលធំនៅកដាលគេហ្នឹងពណ៌ខៀវដូចផ្កានោងអញ្ចឹងរបស់ប្រើប្រាស់អីក៏សិតតែដូចផ្កានោងដែរសំបីតែខណ្ឌ5កាយបោះទេវបុត្រទេវតាហ្នឹងក៏ដូចមានពណ៌ដូចផ្កានោងអញ្ចឹងដែរអញ្ចឹងហើយបានជាញោមញាតរាល់ថ្ងៃនេះបានត្រៃជីវរហើយមិនអស់ចិត្តទេការក្រៀមការស្រស់អីដាក់បតបបតាប់លើនឹងមកពេញពីហ្នឹងអញ្ចឹងបំណងញោមយ៉ាងណាបានអញ្ចឹងហើយណាហ្នឹងហើយពួកការក្រៀមការស្រស់ពណ៌ផ្សេងផ្សេងគ្នាច្បាស់ជាពេញចិត្តរៀងខ្លួនហើយទូលមកញឹមញែមអញលើសគេហើយពណ៌អញវិឆែតដែរអីចឹងទៅនឹងស្រាច់ញាតញោមឯប្រាថ្នាទៅហើយទី2សរូបតាមានរូបល្អបានន័យតែរូបល្អហ្នឹងវាមិនមានទាស់ទេទី3សន្តានទ្រង់ទ្រាយសំរុំរូបកាយហ្នឹងវាមានលក្ខណៈគ្រប់គ្រាន់វាគ្មានពិរាពិការអីពិកលពិការទេញោមមើលទៅឃើញតែស្អាតតែម្ដងហើយទី4នោះបានទៅជាបានសោយរាជជាស្ដេចចក្រពត្តិនឹងជាតិណាទេប៉ុន្តែមុខជាបានមិនបាត់បង់ឡើយហើយដល់ទី5នោះបានទៅជាភិក្ខុឬភិក្ខុនីនៅពេលដែលមានឧបនិស្ស័យបានធ្វើកឋិនហើយព្រះសាអាមេត្រីលោកបានត្រាស់ដឹងឡើងយើងដើរកាត់ពភៈទៅលោកស្រែកហៅថាមកនេះមកពាក្យបាលីទៅឯហេយើងក៏ទៅជាភិក្ខុឬភិក្ខុនីទៅអត់មានកង្វល់រឿងពោះរឿងអីទៀតទេហើយសិតតែជាព្រះអរហន្តព្រះអរហន្តទាំងអស់សិតតែជាព្រះអរហន្តនិងព្រះអរហន្តទាំងអស់នឹងអានិសង្សរបស់ញាតិញោមបានប៉ុណ្ណឹងហ្នឹងហើយតពីនឹងទៅព្រះសង្ឃលោកធ្វើដើម្បីអានិសង្សលោកម្ដងយោធ្វើញត្តិកម្មធ្វើកម្មក្នុងវិន័យនឹងឲ្យត្រឹមត្រូវឥឡូវហ្នឹងសូមសំដែងទៅនឹងបន្តិចចុះព្រោះក្នុងវត្តបើក្រៅវត្តមិនសំដែងទេព្រោះឥឡូវហ្នឹងកែងលោកព្រះអង្គតអ្នកឆ្លៀសអ្នកយល់អ្នកចេះហើយប៉ុន្តែគ្រាន់តែថារំលឹកទៅកឋិននេះព្រះសង្ឃត្រូវបានអានិសង្ស5ដែរតែមិនងាយបានទេជុំមិនងាយបានទេមកនិយាយចឹងទៅនឹងមិនប្រអើលទេប៉ុន្តែមិនងាយទេទី1ពិបាកមិនខ្លះញោមទី1គេត្រូវស្វែងរកព្រះសង្ឃព្រះសង្ឃណាទៅចាស់ភាសាជាងគេហើយស្បង់ចពោហ្នឹងដាច់ដាច់ ល្ហែកអាត្មាក៏មានល្ហែកអីដែររាល់ថ្ងៃញោមក្រងកឋិនហ្នឹងក្រងទាំងថ្មិចភ្នែកទៅទេពីពោសថ្មីថ្មីប៉ុន្តែព្រះក៏លោកអនុញ្ញាតដែរលោកថាពេលនេះពេលសម្បោហ្នឹងហើយបើពីដើមណាស្បង់ចពោហ្នឹងល្ហែកមិនអាចប្រើប្រាស់បានតិចឮប៉ុណ្ណឹងទៅហែកចពោឲ្យល្ហែកមកប្រាប់គេថាខ្ញុំត្រូវក្រងកឋិនគេមិនឲ្យទៀតណាចេះអានិសង្ស5ចាំមេតិកាទាំង8ពនិពោត2អនត្តតាការៈ24អត្តតាការៈ17ជ្រៀតឆ្លាតក្នុងកឋិនណដ្ឋារកិច្ចនេះអានិសង្ស5ទុកសិនមេតិកា8ចេះកាត់ចេះដេចេះជ្រលក់ចេះគក់ចេះហាលចេះទាំងអស់ហ្នឹងបានហៅថាមេតិកា8កឋិនពីដើមគេយកសពុតសទៅប្រគេនញោមអ៊ីម៉ាំងវត្តខាងទុសង្កថេនជ័យវរាំងសង្កសៈទេមៈខ្ញុំកណាប្រគេនសពុតសល្មមស្បង់មួយឯគុណដេជីកាត់ជាចពោដេហើយក៏គេអល់ក្រមកឋិនចោះថ្ងៃហ្នឹងយប់ហ្នឹងកុំឲ្យភ្លឺតាន់តែភ្លឺតាន់កឋិនរត់ចោលម្ចាស់ហើយវាងាយចឹងអញ្ចឹងលោកសង្ឃត្រូវចេះកាត់មកកត្រៃឲ្យបាន15កសែងកសែងធំ10កសែងតូច5ឬតែ2 3កត្រៃយ៉ាងយូររួចហើយរុញទៅឲ្យអ្នកដេអ្នកដេនោះមិនបានដេធ្នេឆិតធ្នេមូលធ្នេថយឡើងអីទេទោះអាម៉េចឲ្យទៅជាប់គ្នារុញទៅឲ្យអ្នកចលក់អ្នកចលក់នោះធ្វើម៉េចពូតឲ្យស្ងួតរុញទៅឲ្យអ្នកហាលអ្នកហាលមិនមែនយកទៅពាក់ចោលទេហាលហើយអង្គុយបក់ឲ្យវាឆាប់ស្ងួតដើម្បីយកមកក្រងកឋិនហើយតែយប់នឹងធ្វើមិនទាន់ទេរត់ចោលហើយនោះវាតឹងដល់ប៉ុណ្ណឹងអាកុំនិយាយរឿងតឹងពេកបធូរបន្តិចឥឡូវហ្នឹងនិយាយពីញាត់វិញញាត់កឋិនណានិយាយពាក្យតែញាត់ហ្នឹងបានន័យថាញាតិទុតិយកម្មសោតកឋិនណាញោមជួនកាលអង្គខ្លះឲ្យតែលាក់ពេកទៅវាភ្លេចបល័យអស់ទៅយកអាលាក់ពេកណាជួនកាលទៅអង្គខ្លះមិនសូវយកចិត្តទុកដាក់កឋិនហើយប្រតិសិនពីរជុំហើយបានរៀវរកហិស្ពាយឡើងយកទៅសោតន្តិចត្រូវបន្តិចខុសបន្តិចមិនឡើងទេសុណាតមេភន្ទេសង្ឃោទាំងសង្ឃសកថិនជ័យវរាំងឧបណ្ណੰសង្ឃោអ៊ីម៉ាំងកថិនជ័យវរាំងណាអមិនទៀតអ្នកណាក្រមបាអាត្មាក្រមឈ្មោះអាត្មាមិនមែនលោកតាប្រេតទេណាហើយក៏មិនមែនជាសំអាងដែរគឺឧបជាដាក់នាមថាចិត្តបាឡោអញ្ចឹងគេយកទៅសោតកឋិនហ្នឹងនៅក្នុងហ្នឹងគេយកឈ្មោះហ្នឹងតិចតែគេដាក់ឧបជាដាក់អញ្ចឹងទៅសោតចិត្តបាឡោភិក្ខុណោតតិយកថិណੰអដ្ឋរិតុងអេសាញតិកឋិនហ្នឹងអត់កើតទៀតទេតើថាម៉េចវិញសុណាតមេភន្ទេសង្ឃោទាំងសង្ឃសកថិនជ័យវរាំងឧបណ្ណੰសង្ឃោម៉ាំងកថិនជ័យវរាំងចិត្តបាលសភិក្ខុណោបានឡើងយកឈ្មោះហ្នឹងចិត្តបាឡោហើយប៉ុន្តែសោតចិត្តបាឡោត្បងមិនឡើងទេតែចិត្តបាលសភិក្ខុណោហើយញោមមិនដឹងស្អីទេអញស្ដាប់បានទេលោកឯងសោតអីសោតទៅអញដឹងទេអញរួចហើយទៅទេហើយរឿងញោមឲ្យឡើងរឿងលោកហ្នឹងដោយឡែកចឹងទៅមានរឿងច្រើនទៀតពនិពោត2ជ័យវរៈពនិពោតស្បង់ចពោប្រើរាល់ថ្ងៃហ្នឹងត្រឹមត្រូវទេអាវាសពនិពោតអាវាសហ្នឹងមានទទឹងប្រមាណបដោយប្រមាណកត់ប្រមាណព្រះវិហារនៅឯណាស្អីត្រូវជួសជុលស្អីត្រូវកសាងនឹងពនិពោត2ហើយអនត្តតាករៈ24នោះនិយាយច្រើនទៅទៀត24ហ្នឹងក៏ច្រើនទៀត17ក៏ច្រើនទៀតប៉ុន្តែសំខាន់ជាងគេបំផុតព្រះពុទ្ធទ្រង់បានពង្រួញឲ្យខ្លីមកថាសាមគ្គីតកាលណាសាមគ្គី ព្រមព្រៀងឡើងហើយបើមិនសាមគ្គីទេមិនឡើងទេអញ្ចឹងហើយបានជាប្រសង់ទាស់គ្នាមិនបានយូរទេតែកន្លះខែគេឲ្យស្ដីគ្នាវិញហើយហើយតែទាស់គ្នាយូរជាងហ្នឹងបានន័យថាអនុគុណគេហៅទៅសួរនាំហើយបាទអនុគុណគេសួរនាំទៅត្រង់បាប់មិនច្បាស់លាស់ទេដល់មេគុណទៀតរកពេលដេកគ្មានទៀតហើយអាហ្នឹងរឿងបង្កើតអញ្ចឹងទេញោមអញ្ចឹងទេសំខាន់ត្រឹមសាមគ្គីព្រមព្រៀងព្រមព្រៀងឥឡូវនិយាយពីអានិសង្សអានិសង្សរបស់ព្រះសង្ឃមាន5អនាមន្តចារោសមាទានចារោគណៈពុជនំយាវតថជ័យវរាំងជ័យវរុបបាតោសោនេសង្ឃឯជាដើមអានិសង្សទី1បានកឋិនជ័យវរក្រាលក្រងហើយនិមន្តទៅកាន់ទីដតីឆ្ងាយទុកសង្ឃក្តីនៅវត្តទៅជពោពីរបានហើយត្រឡប់មកវិញភ្លៀងទៅទឹកអស់ពីរទៅនៅមួយគ្រាន់តែដក់នៅសង្ឃក្តីហ្នឹងប៉ុន្តែឥឡូវនេះសង្ឃក្តីចង់អស់តួនាទីហើយតួនាទីសង្ឃក្តីហ្នឹងស្ដាប់ផងការពារមុខខំផងល្ងាផងអីចឹងទៅប៉ុន្តែឥឡូវសង្ឃក្តីនៅត្រឹមឯកស្ថានទេអាត្មាមកហ្នឹងពាក់សង្ឃក្តីមកមិនពាក់ក៏បានដែរប៉ុន្តែពាក់មកកុំឲ្យលោកជ័យគេថាឯងអត់មានឯកស្ថាននៃធំត្រូវប៉ុណ្ណឹងឯងហ្នឹងឯងអញ្ចឹងតួនាទីសង្ឃក្តីនេះពីសម័យដើមខ្លាំងណាស់គ្រាន់នឹងទុកដើម្បីការពារកុំឲ្យវេទនាបើវាទៅទឹកអស់ទៅទៅដប់សង្ឃក្តីហ្នឹងទៅឬទៅណាមកណាអត់កទេលដេកលាសង្ឃក្តីខ្វោកធ្វើកទេលទៅអត់គួយទេទាញមកស្ដាប់វិញមកអញ្ចឹងប៉ុន្តែបីយ៉ាងម៉េចក៏វិន័យនៅតែអញ្ចឹងព្រះសង្ឃនៅមានបងជាពោសង្ឃក្តីទី2និមន្តទៅណាមកណាបើមិនមានកឋិនជ័យវរទេទៅប្រហែលនេះចាំសុំគេទៅក្រាចចរិកានោះឬផត់តុទេសនោះដល់ទៅចាំគេទៅគេឲ្យទៅបានទៅបានគេមិនឲ្យទៅទៅបានទេបើមានកឋិនក្រាលក្រងអនុមោទនាហើយទៅចុះគ្រាន់តែផ្ដាំតែខ្ញុំទៅជើងហើយតែលិចទៅកើតហើយទៅបានហើយអីទេហើយទី3ទី3នោះពេលដែលនិមន្តទៅកាន់ទីណាកន្លែងណាញាតិញោមឃើញទៅសប្បាយចិត្តពេកធ្វើផាត់ចេញសង្កសៈទៅបើមានកឋិនក្រាលក្រងអនុមោទនាហើយគណៈសង្ឃនឹងអាចប្រើប្រាស់សម្បត្តិសង្ឃនឹងបានមិនត្រូវបាត់អីទេបើមិនបានកឋិនជ័យវរទេប្រើមិនបានទេហើយទី4នោះញាតិញោមពុទ្ធបរិស័ទប្រគេនស្បង់ចពោថ្មីគេហៅថាអត្តរេកលៀបកើតថ្មីមិនបានវេកັບបន្ទុកអធិដ្ឋានទេអាចទុកបានកន្លងរាត្រី10សល់ពីនឹងទៅឲ្យវេយាវិចៈគេជួយទុកដាក់ទៀតទៅប៉ុន្តែឥឡូវនេះញោមមើលជ័យបតឲ្យញោមប្រគេនមិនមែនប្រគេនលៀតទេញោមហុំចិត្តឲ្យស្អាតមើលទៅគួរឲ្យស្រឡាញ់អញ្ចឹងហើយវេរួចប្រគេនទៅអត់ហ៊ានហែកទេញោមយកទាំងអាវវាស្អាតតែការវិចការខ្ចប់ការហុំរបស់ញោមញាតហ្នឹងវាអត់បានពិនទុកអធិដ្ឋានអីទេក៏ជាទុកចឹងទៅបើអត់កឋិនទេទុកមិនបានទេបើមានកឋិនទុកបាន10រាត្រីហើយឥឡូវនេះគេបង្កើតវេយាវិចៈឲ្យទុកដាក់ហ្នឹងដោយសារតែរឿងហ្នឹងហើយទី5ព្រះសង្ឃក្នុងវត្តហ្នឹងលោកមានស្បង់បៃជិកត្រៃជីវរច្រើនតែលោកអនិច្ចកម្មទៅលោកសកត់ទៅព្រះសង្ឃហ្នឹងបានកឋិនជ័យវរក្រាលក្រងអនុមោទនាហើយរើចែកគ្នាប្រើទៅបើមិនមានកឋិនជ័យវរអានិសង្ឃអីទេมันអាចចែកគ្នាប្រើបានទេលើកលែងតែចាឬគណៈកម្មការឬក៏ទាយុទាយកាហ្នឹងប្រព័ន្ធណាប្រគេនសារជាថ្មីនឹងអានិសង្ឃរបស់ព្រះសង្ឃបានប៉ុណ្ណឹងឯងញោម5នឹងឯងណានេះជាអានិសង្ឃដែលព្រះសង្ឃលោកត្រូវបានហើយពីថ្ងៃហ្នឹងទៅរហូតទៅដល់15កើតខែប្រគុណបុរាណពីដើមញោមចង់ធ្វើបុណ្យឆាអត់ឲ្យធ្វើទេពេលហ្នឹងព្រោះអីព្រោះលោកជាប់ប្រើអធិដ្ឋានកឋិនអញ្ចឹងដល់ថ្ងៃ1ហូច2ហូចខែប្រគុណនោះបានឲ្យធ្វើបុណ្យឆាព្រោះឆាកពីដើមតែឆាកគេដូរចពោចាស់អស់ហើយគេប្រើថ្មី។ បើឥឡូវនេះអត់គ្រាន់តែឆាករួចក៏មិនអីដែរតែពេលចេះបដូរខ្លះធម៌ខ្លះវិន័យខ្លះមកដល់ពេលនេះនិយាយទៅគេស្ដាប់ប្រហែលក៏សឹងតែមានព្រោះអីព្រោះវាយូរពេកហើយដូចជាគេលែងយល់គេលែងយល់បើនិយាយពីក្រក្នុងសម័យព្រះបើថាតែក្រទៅមានអីគេថាមហាក្រទៅទៀតនោះញោមមហានោះក៏ក្រធំធេងណាស់ទៅទៀតឥឡូវកឋិនពីសម័យព្រះសនុកធ្វើមកដល់សម័យនេះពិបាកធ្វើទៅវិញដល់យើងនាំគ្នាធ្វើឲ្យកឋិនហ្នឹងពិបាកដល់ក្រៃលែងកឋិនពីជំនាន់ព្រះតែស្បង់មួយធ្វើបានហើយយកមើលស្រួលប៉ុណ្ណឹងគេពមួយធ្វើបានហើយអាសង្ឃក្តីមួយធ្វើបានហើយកឋិនមានពិបាកអីទេបណ្ដាឥឡូវនេះខែវត្តណាយោវត្តណាដែលគេទទួលកឋិនឯស្បង់មួយនោះឥឡូវណាអាត្មាដើរបានច្រើនកឋិនដែរត្រៃឲ្យពេញវត្តទាំងអស់សាលាបុណ្យសិទ្ធត្រៃហើយសួរទីគុណបញ្ជាក់បន្តិចមើលអាម៉េចទៅត្រៃធំអាម៉េចទៅត្រៃតូចអាម៉េចទៅត្រៃសោអាម៉េចទៅត្រៃលៀនអាត្មាថាកុំសួរអាត្មាមិនចេះទេសោយខ្លីចឹងទេយោហើយថាហ្នឹងខ្លាចព្រោះញោមសួរទៀតឯងវាតល់ប្រាជ្ញតែមិនចេះទេព្រោះមិនបានមិនចេះវាអត់មានក្នុងច្បាប់ក្នុងវិន័យត្រៃ3ត្រៃ3ហ្នឹងគេរាប់របស់3ស្បង់ត្រៃ1ចពោត្រៃ1សង្ឃដីត្រៃ1គេរាប់អញ្ចឹងទេគេមិនមែនរាប់ត្រៃ3ធំ1សូត្រ2ណាយោដូចញោមថតត្រៃធំ1ត្រៃសូត្រ2អាត្មាថាតាមអាត្មាមិនថាទេបួសមកយកទៅថាតាមមិនកើតទេអញ្ចឹងញោមយល់ចេះស្អែកហ្នឹងចាំស្ដាប់លោកប្រកាសកឋិនហ្មិចអ៊ីមាយៈសង្ឃាដេយាកថេដੰអត្តរាមិលោកក្រងតែសង្ឃក្តីមួយទេវត្ថុដែលជាណាំកឋិនហើយលោកថាអ៊ីមិណាឧត្តរវាសកេនកថេណੰអត្តរាមិខ្ញុំក្រងដោយចពោតែមួយហ្នឹងទេអ៊ីមិណាអន្តរវាសកេនកថេណੰអត្តរាមិខ្ញុំក្រងកឋិនដោយស្បង់អញ្ចឹងនៅសល់ចពោនៅសល់សង្ឃក្តីលោកសង្ឃដែលបានកឋិនហើយហ្នឹងស្ដាប់មើលវត្តណាគៀនកោះអីអត់មានកឋិនទេយកចពោហើយសង្ឃក្តីហ្នឹងហែទៅវត្តហ្នឹងទៅដល់នោះប្រកាសប្រគេនេះទៅលោកប្រកាសទៅអស់ចពោមួយលោកនោះស្ដាប់ទៀតវត្តណាដែលអត់កឋិនហែយកសង្ឃក្តីហ្នឹងទៅទៀតទៅតែឯមួយហ្នឹងអាចធ្វើបាន3វត្តអញ្ចឹងលោកសង្ឃក៏ធ្វើកឋិនបានដែរអញ្ចឹងឯងយោមជ្រាបអញ្ចឹងអញ្ចឹងទេបានញោមគិតទៀតហើយថាបានលុយទិញត្រៃធ្វើកឋិនម្ដងឥឡូវលោកគ្រូពេកតែនឹងមកប្រទេសតតាស់ថាតែត្រៃមួយតែចពងមួយតែស្បង់មួយបោះគេតែមានឯងក្រហ្នឹងវាអត់ទៅទៀតណាមិនអញ្ចឹងទេអាហ្នឹងគេហៅថាកំណត់នៃអង្គកឋិនឯត្រៃជីវរទាំងអស់ហ្នឹងមកចុះ100ពីត្រៃក៏ដោយ200ត្រៃក៏ដោយឲ្យតែមកដល់វត្តនេះគឺកឋិនជីវរទាំងអស់សុទ្ធតែកឋិនទាំងអស់កឋិនជីវរឬកឋិនបរិខាសុទ្ធតែកឋិនទាំងអស់បានអានិសង្សទាំងអស់រួចបាញ់និយាយពីអានិសង្សពីសម័យដើមនិយាយបន្តិចចោះបើទៅភ្លៀងក៏ទៅមួយដែរហ្នឹងហើយបាទអាត្មាទៅគេបាំងខ្លះបាំងអីចូលឡានបានបើញោមអត់ហ្នឹងទៅមួយយើងទេសនាវែងទៅក៏លោកបានបច្ច័យច្រើនអាត្មាស្អែកហៅកឋិនដែរញោមគាត់អត់បានសូត្រមុនសូត្រអីឡើយតែទៅបនហៅមកស៊ីហ្នឹងហើយអញ្ចឹងទេនោះសម័យដើមយើងស្ដាប់ញោមនិយាយរឿងទិន្នបាលទិន្នបាលហ្នឹងវានប់ហ្នឹងក្រណាស់ក្រទាំងទ្រព្យក្រទាំងចំណេះវិជ្ជាមានអីសោះហ្មងយោហើយពីឪពុកម្ដាយស្លាប់ទៅណាមានតែស្បង់មួយមានតែសពុតមួយចកេះតែអញ្ចឹងមិនដឹងទៅណារួមកើត ដើរទៅពឹងពាក់រស់នៅជាមួយលោកសេដ្ឋីសេរីធរសេរីធរហ្នឹងសុំគេនៅបង្ហើគេគេសួរថាឯងមានជំនាញអីអត់ចេះអីអត់មានជំនាញអីទេគេថាអញ្ចឹងមានតែទៅបោចស្មៅនៅចកាបើអត់ជំនាញអីសោះមានទៅបោចស្មៅនៅចកាដូងហ៎ក៏ព្រមដែរព្រោះយើងមានជំនាញអីទៅបោចស្មៅហ្នឹងទៅគេឲ្យបាយមួយឆ្អែតប៉ុន្តែគាត់ពិចារណាឃើញថាពីជាតិមុនបើមិនបានឲ្យទៀនហើយបានគ្រាន់ដល់ថ្នាក់ហ្នឹងឥឡូវហ្នឹងឲ្យគួរឲ្យទៀនលែកបាយហ្នឹងមកចំអែតឲ្យគេទៅមកចំអែតនេះពាក់កដាលឲ្យគេពាក់កដាលហូបខ្លួនឯងយូរបន្តិចទៅសេដ្ឋីដឹងរឿងហ្នឹងឲ្យមកឆ្អែតទៀតលោកថាអើបានមកក៏អហើយហើយមកចំអែតអីឲ្យអ្នកមានសិលលោកអ្នកដែលមានសិលត្រូវការបូជាលោកដើម្បីបានអានិសង្សច្រើនថ្ងៃមួយនេះបានជួបព្រះសម្ពុទ្ធអើយស្ដាប់ធម៌ទេសនាលោកសំដែងពីអគ្គទានណាទានដែលឲ្យជ័យវរហ្នឹងឯងតែអញ្ចឹងជ្រះថ្លាទៅផ្ដាំសេដ្ឋីលោកសេដ្ឋីមានឱកាសធ្វើកឋិនប្រាប់ខ្ញុំផងដែលខ្ញុំបានចូលរួមអីកម្លាំងកាយចិត្តអីផងដល់ទៅចេញភាសាមកគេប្រកាសលោកសេដ្ឋីហ្នឹងលោកធ្វើកឋិនយកទៅប្រាប់តិនបាលហ្នឹងតែខ្ញុំធ្វើកឋិនណាឯងចូលអីចូលហើយមានអីចូលញោមគិតចុះគិតឡើងមានអាសាដកមានអាសពុតធ្លៀករាល់ថ្ងៃហ្នឹងវាជំនុំទៅហើយអញ្ចឹងហើយក៏សម្រាប់ចិត្តថាដោះបោកទឹកដើម្បីយកទៅលក់យកកម្រៃមកធ្វើកឋិនគេតែខ្លួនឯងទៅទាស់ស្លឹកឈើហុំហើយកាយហ្នឹងទៅទាស់ស្លឹកឈើហុំហើយស្លឹកឈើធំធំហ្នឹងទាស់ហុំហើយដល់បានហើយហ្នឹងវាពិបាកនឹងយកទៅលក់យកចូលទៅកន្លែងមហាជនមិនទាន់ដល់ផងគេហូរក្រែវទៅរត់មកវិញមកដងពីរដងបីដងទៅរាប់ឈ្នះហើយដងតែថ្ងៃគៀកចិត្តហើយដាច់ញ៉ាចិត្តទៅធ្វើយកទៅលក់បានទៅពីខ្លះទៅថាបាន40កហបណៈអញ្ចឹងចូលត្រៃ20សកត់20ហើយទៅនៅក្នុងចកាទៀតហើយស្លឹកឈើនោះប្រកាន់តែក្រៀមទៅប្រកប្រាវប្រកប្រាវនៅម្នាក់ឯងហ្នឹងមានទៅណាវិញគេហែកឋិនទៅកឹកកេងដល់ពេលវេប្រកេនពពុទ្ធប្រសង់ពពុទ្ធជាប្រធានចប់សេដ្ឋីនោះក៏ថាឥឡូវកឋិនចប់ហើយអញ្ចឹងទេសូមអានិសង្សកើតមានដល់ញាតញោមញាតមិត្តចិត្តឆ្ងាយបានចូលរួមមានសទ្ធាជ្រះថ្លាបានអញ្ជើញមកក្តីមិនបានអញ្ជើញមកក្តីសូមអានអានិសង្សឲ្យច្រើនទាំងអស់គ្រប់គ្នាពេលនោះហើយទេវតានោះផ្អើលហ្មងយកផ្អើលងឹតមេឃមើលអីមិនឃើញទេផ្អើលដោយសារការអបអរសាទរនៃការធ្វើអង្គកឋិនទានរបស់ទិនបាលនឹងឯងព្រះរាជានោះលោកតក់ស្លុតលោកថាវាមិនដឹងនៅស្ងៀមស្ងៀមស្រាប់តែងឹតអញ្ចឹងដើម្បីឲ្យច្បាស់មានហៅហៅមកទាយណាហៅនោះវាប៉ះទៅលើហៅទាស់ជាមួយទិនបាលហ្នឹងវាយលេខទៅឃើញថាអូទេវតាផ្អើលដោយសារទិនបាលធ្វើកឋិនអញ្ចឹងពវៀងថាបបិទ្ធប្រសមតិទេពសត្វថ្លៃឧត្តមសូមព្រះអង្គជ្រាបសភាពអងិតនេះចង្រៃមកពីទិនបាលទេបើមិនសម្លាប់វាចោលទេណាបើត្រូវស្លាប់ព្រះរាជាផងស្លាប់ប្រជានុរាស្ត្រមនកោហ្នឹងអស់ទាំងអស់ព្រះរាជាភ័យឲ្យគេតាមទៅហៅទិនបាលហ្នឹងម្ដងពីរដងបីដងព្រមមកញ៉ាល់មែនតើឯងសួរវាមើលវាខ្លាចស្ដាច់ឯអត់វាគោរពអញជាម្ចាស់ផែនដីអត់បានវាមកតែទៅសួរគ្នាថាទេខ្លាចគោរពប៉ុន្តែខ្លួនទៅទេទៅមិនកើតទៅមិនបានទេមិនហ៊ានទៅទេក្នុងវាំងគ្មានសម្ភារបំពាក់ទៅមិនកើតទេគេមកទូលព្រះរាជាវិញលោកថាអះបើអញ្ចឹងទេយក6ប្រដាប់ទៅឲ្យវាទៅនឹងអានិសង្សយកពេលហ្នឹងអានិសង្សហុចឲ្យ6ប្រដាប់ឲ្យវាលោអាណាត្រូវវាយកមកលាកមកបានសម្លៀកបំពាក់ចូលទៅមិនទាន់បាននិយាយអីផងព្រះរាជាថាអាមាត្យឯងអូសតកាត់ក្បាលចោលកុំទុកយូរនាំចង្រៃទៀតអូសចេញទៅទេវតាផ្អើលល្ងិតមួយសាទៀតបានទេវតាលោកប្រកាស ថាព្រះរាជាមិនសមបើមានព្រះរាជហឫទ័យអញ្ចឹងទេគេធ្វើបុណ្យហ្នឹងវិសេសវិសាលណាស់គេលះបង់ទេវតាមិនអាចនៅស្ងៀមបានទេទេវតាណានៅស្ងៀមប្រេះក្បាលហ្នឹង7ចំណិតប្រេះអាលា7ចំណិតអញ្ចឹងហើយត្រូវតែផ្អើលគ្រប់គ្នាបានងឹតមេឃហ្នឹងដល់ជ្រាបទៅក៏លែងឲ្យមានសេរីភាពហើយព្រះរាជាតាំងចាប់ដើមកិច្ចកប់ហើយនោះចង់បានបុណ្យគេដែលគេអាងឹតមេឃហ្នឹងសុំទិញសុំដូរសុំអីគេមិនព្រមសឡុតទៀតចង់បានរបស់គេគេថាទេបុណ្យធ្វើហើយមិនមែនលក់មិនមែនដូរមិនមែនដាច់អីទេបើចង់បានសុំព្រះអង្គតាំងបតីទៅតាំងបតីទៅដើម្បីទទួលយកបុណ្យកុសលបានព្រះអង្គទទួលហើយអនុមោទនាត្រេកអរទៅគឺទេវតានោះក៏អបអរសាទរថាអានិសង្សនឹងមានគ្រប់គ្នាហើយតាំងចិត្តចោះសុខសប្បាយទាំងអស់គ្រប់គ្នាហើយអញ្ចឹងហើយបានចម្រើនពរថាបុណ្យខ្លះឲ្យផលភ្លាមបុណ្យខ្លះជាតិក្រោយអញ្ចឹងញាតិញោមខ្លះហ្នឹងក៏លោតែធ្វើបុណ្យទៅវាប៉ះទៅលើលៀបជ័យទៅបុណ្យហុចឲ្យភ្លាមអលែងនិយាយហើយដល់បកញាតិញោមខ្លះឲ្យបាត់ឲ្យបាត់ដូចឃើញឲ្យអីមកវិញសោះឲ្យធូបផងថ្វាយអង្គមផងបួងសួងផងបន់ស្រន់ផងដូចជាមិនឃើញឲ្យសោះបាត់បង់ទៅទេទៅជឿលោកគ្រូវែកតែនោះអស់កណោពីកណោទៅជាថាបានបន់បានបន់ណាអញ្ចឹងចម្រើនពរថាមិនពោកុហកទេបុណ្យខ្លះបានឲ្យផលភ្លាមបុណ្យខ្លះមិនទាន់ឲ្យផលជាតិនេះឲ្យជាតិមុខណាដែលជាប់រឿងហ្នឹងនិយាយពីនាងកលាតៈពាក្យតកលាតៈហ្នឹងមកអំពីនាងហ្នឹងក្បាលតងោលញោមហ្នឹងហើយក្បាលហ្នឹងអត់សក់បានជាឈ្មោះនាងកលាតៈនោះដំណើរថានាងហ្នឹងមានសក់ល្អណាស់ញោមកើតមកមានសក់ល្អណាស់លើបអលងគួរជាទីស្រឡាញ់របស់មនុស្សម្នាមហាជនទូទៅណាស់ស្អាតជាងគេសក់នោះគ្មានពីណាប្រៀបទឹមបានទេដល់ស្អាតអញ្ចឹងគេចំណើនញោមតែពិបាករឿងហ្នឹងឯងដល់ស្អាតទៅគេចំណើនគេខឹងគេថាមកនាំចង្រៃឲ្យគេនឹងពិបាកឲ្យគេអីឯងនឹងល្អឲ្យតែឯងគេមិនល្អហ្នឹងណាអញ្ចឹងពិបាកណាស់លោកសង្ឃក៏ចឹងដែរត្រឹមត្រូវពេកក៏គេខឹងដែរញោមត្រឹមត្រូវអីទៅវត្តឯងវត្តគេមិនត្រឹមត្រូវអីចឹងតែនៅតែមានរឿងជាប់គ្នាអញ្ចឹងអញ្ចឹងទេស្ត្រីអាក្រក់នោះសូមអភ័យទោសមិនមែនប៉ះលើញាតិញោមអីទេរឿងហ្នឹងគេថាអញ្ចឹងអ្នកនៅចិត្តខាងនោះគេខឹងគេពេកគេយកថ្នាំមកឲ្យនាងនឹងថាអ្នកឯងអាសាសក់នឹងឲ្យល្អសក់ល្អឲ្យកុំឲ្យបាត់បង់មួយជីវិតហ្នឹងឲ្យសក់ល្អរហូតទៅដើម្បីថែអាសាសក់យកថ្នាំនេះទៅលាបឲ្យសក់នឹងវានៅតែល្អអញ្ចឹងហើយនាងអត់ដឹងយកថ្នាំហ្នឹងទៅលាបសក់ឲ្យមួយទឹកក្លឹបទៅយករកវិញមកអស់អាលេងសក់តែម៉ាល់ក្បាលអត់បាច់កោទេស្អាតទៅទេទៅវាជ្រុះដោយសារថ្នាំនោះឯងចាប់ពីនឹងមកតូចចិត្តទទួលជាប់អត់ឲ្យណាឃើញអីទេណាមិនក៏ឲ្យទទួលជាប់រត់ចូលព្រៃទៀតចូលព្រៃមករយៈទៅវាវេទនាពេកញោមទៅនៅក្នុងព្រៃមានអីទទួលទានមានអីសម្រាប់មានអីក៏ត្រឡប់មកស្រុកវិញតាមដល់ស្រុកវិញទទួលជាប់អត់ដោះទេហើយបង្កើតរបររកស៊ីគឺចម្រាញ់ប្រេងល្ងពីដូនតាមកលក់តែប្រេងល្ងនឹងឯងអញ្ចឹងនាងក៏ចាប់ផ្ដើមលក់ប្រេងល្ងបន្តទៅទៀតហើយអាកាក់ល្ងនឹងធ្វើម្ហូបទទួលទានហើយវាជាប់រឿងមួយទៀតនោះទៅលក់សូរ៉ានោះផងមិនមែនលក់តែនឹងទេលក់ដល់សូរ៉ានោះទៀតហើយមិនមែនទៅលក់សូរ៉ាហ្នឹងមានទោសទេប៉ុន្តែវារឿងផ្សេងមួយទៀតអាត្មាចម្រើនពរសម័យថ្ងៃមុនមួយមានព្រះសង្ឃមួយអង្គប្រធេរៈផងទៅបិណ្ឌបាតអូនាងក៏លេចឃើញព្រះសង្ឃអណាស់ ទៅយកចំហាន់យកមហូបដែលចម្រាញ់ចេញពីល្ងហ្នឹងមកប្រគេនព្រះថេរៈអង្គនោះហើយលោកគេថាញោមដោះភ្នួតចេញញោមដោះកម្មាចេញក្បាលទេអត់ទេកុំតវ៉ាច្រើនយកចំហាន់ទៅឆាន់ទៅរឿងក្បាលកុំនិយាយអត់គ្នាអត់សក់ឲ្យគ្នាដោះមិនញោមលោកនឹងបានចំហាន់ទៅមិនទៅឆាន់នេះណាទៅឆាន់មុខនាងហ្នឹងពេលភ្នែនឆាន់កដាលថ្ងៃក្តៅនោះបាច់យុះឲ្យហូរទៅស្រាក់ឆាន់ហ្នឹងនាងនោះក៏លេខឃើញអញ្ចឹងអាណិតលោកពេកទៅយករនាំងឬយកទៅជើងសងៃទៅឆាត់ទៅយកមកបាំងប្រគេនលោកឲ្យលោកឆាន់ទៅលោកចេះឆាន់ទៅនាងបាំងទៅដល់ពេលលោកនិមន្តត្រឡប់ទៅវិញទៅនាងដោះកម្មាមកស្រាប់សក់ពេញក្បាលឡើងវិញយោនេះប៉ុនហុចឲ្យសក់នឹងដោះពេញក្បាលមកវិញដល់ដោះពេញក្បាលវិញសบายចិត្តហ่ะហើយរបហ្នឹងវាជាប់រឿងលក់សូរ៉ាហ្នឹងចេះទេដល់សក់នឹងវាដោះឡើងវិញវាកើតរឿងប្រតិព័ទ្ធកន្លោះពីម៉ាយក្តីណាចាស់អីហ្នឹងឲ្យទៅនេះទៅផឹកស្រានៅហ្នឹងណាទៅហ្នឹងមិនមែនមកវិញទេទៅចែប្រភេទៅចែចង់នៅហ្នឹងញ៉ៃញងនៅហ្នឹងឯងយកដល់វាឡប់ពេកទៅថាវាធុញអើយធុញមកវាជ្រះហើយទៅបាត់ទៅវានៅនឹងឯងនឹងឡប់វានៅចេះចុះផ្លែផ្កាថ្ងៃណាមួយឯងគង់ដឹងដៃទេណែរឿងនេះទេយោមតើគេផឹកសបឹងដេកអានៀលអស់ទៅនាងដោះខោអាវគេអស់លីមិនសល់មួយទេដោះខោអាវអស់ឯនោះដឹងខ្លួនឡើងវាកើតរឿងអាម៉ាស់រត់ហើយងាកងាកខ្លួនមកទៅផ្ទះទៅសបែងទៅណាបាត់អស់ទៅនាងតែឯងតែប៉ុណ្ណេះស្បត់ក៏មកទៀតហ่ะមិនទិញក៏ឲ្យចោះវាធុញនឹងញ៉ែញងមកច្រើនពេកនឹងឯងប៉ុណ្ណេះហើយដល់ពេលស្លាប់ទៅណាស្លាប់ទៅទៅកើតកដាសមុទ្រមានប្រាសាទមួយល្អណាស់នៅកដាសមុទ្រហ្នឹងម្នាក់ឯងហ្នឹងហើយតាមកពីថាទេវធីតាមកណាត់ប្រេតមកណាត់លោកទៅកើតនៅនោះទេវតាត្រង់ថាប្រាសាទទឹកអាហារទឹករបស់របរប្រើទឹកទាំងអស់ឯថាប្រេតនោះគឺស្លៀកអីមិនបានទេកាយរបស់នាងហ្នឹងគឺទៅទេស្អាតដោយរំពាត់ដោយសក់ខ្លះសម័យថ្ងៃមួយហ្នឹងមានអ្នកជំនួញ700នាក់ជីសពៅមួយយោជំនួញទៅជួបខ្យល់ជុកទៅដល់ជាប់ខ្យល់ជុកអញ្ចឹងมันអាចកាច់ចកោតឲ្យទៅតាមផ្លូវដែលយើងចង់ទេវាប៉ើងសពៅហ្នឹងទៅទើនៅកោះជួបនឹងប្រាសាទនឹងឯងតែជួបប្រាសាទនឹងទៅទៅស្រែករកម្ចាស់នៅឯណាអីណាសុំជ្រកកោនផងនាងថាធ្វើអីទៅតាកុំទៅមកចិត្តខ្ញុំហីមិនកុំឲ្យទៅចិត្តតែខ្ញុំអាចចិត្តបានទេខ្ញុំអាចទៅជួបបានទេដានសួរនាំទៅថានាងកាយមិនមានសម្លៀកបំពាក់គេហុចសពុតឲ្យទៅក៏ស្លៀកមិនកើតបាននាងប្រាប់ថាសួរមើលអ្នកក្នុងសពៅនឹងមានអ្នកណាសុំសិលអីទេបើមានអ្នកសុំសិលបូជាសិលគេទៅសុំសិលពីគេមកបូជាសិលទៅឧទ្ទិសឲ្យដល់ខ្ញុំបានហើយសួរទៅមកសពៅនឹងមានតែម្នាក់សុំសិល5ចុះទៅយកមើល700ណាមិនតិចទេមានតែម្នាក់ណាបាននាំគ្នាសមាទានបន្តហើយជូនសម្ពុតមកអាយហ្នឹងទៅទៅនាងមានសម្លៀកបំពាក់ហើយបាននាងយកសម្ពុតកោសយភ័ណ្ឌហ្នឹងពីត្បូងផ្ញើអ្នកសំពៅហ្នឹងថាទៅប្រគេនទៅថ្វាយព្រះផងហើយសួរព្រះទៅខ្ញុំហ្នឹងកម្មពៀអីតើស្លៀករបស់មិនបានពីកន្លងមកហើយដល់មកជួបព្រះព្រះលោកនិយាយដល់អាត្មាថាមិនអញ្ចឹងយោហ្នឹងហើយយើងធ្វើបាបគេសម្រាប់កាយរបស់គេពីខាងដើមទៅក៏វាមានហេតុផលអញ្ចឹងកម្មពៀអញ្ចឹងបានក្នុងសាសនានេះលោកនិយាយត្រង់តែកម្មੰសតេវិភជ្ជតិហើយណបណៃតតាយៈកម្មបែងចែកយើងទាំងអស់គ្នាហ្នឹងជាចំណែកអាញោមត្រូវធ្វើនមានធ្វើនមានទៅញោមត្រូវធ្វើនក្រធ្វើនក្រទៅពួកកម្មបែងចែកហើយ។ នរណាបួសមួយជីវិតបួសទៅណាបួស3ភាសាបួសទៅណាធ្វើសគាធ្វើទៅណាធ្វើគ្រូសោតធ្វើទៅកុំទៅដើមគ្នាអ្នកខ្លះបួសបានធ្វើគ្រូសោតហើយមិនចង់អស់ចិត្តទេចង់ធ្វើសគាបោះឆ្នោតវាមិនជាប់សោកប៉ាន់មិនក៏មិនជាប់អត់ជាប់មានប្រសង់មួយអង្គយកឯងអាត្មាមិនទាន់នេះផងទៅបញ្ចូលទៅម៉ោងប្រហែលជាមកពីដប់កន្លះទៅគោះទ្វារអាត្មាពោកពោកអីស្អីទៀតហើយបើកមកឃើញលោកអាយុប្រហែលជាចំចិត្តហើយសួររិគុណទៅណាហេកណាមកសុំសឹកហ៎ហីសឹកធ្វើអីចំណាស់នេះហើយសឹកទៅងាប់អីទៀតពោះឲ្យងាប់ត្មល់ថៃអេទៅចិត្តហ៎ទៅចិត្តអាម៉េចមួយថ្ងៃមួយថ្ងៃនិយាយពីឲ្យគេផឹកតែផងទិញនំមកគេស៊ីផងអស់លុយមិនសើទេដើម្បីយកចិត្តឲ្យវាបោះឆ្នោតឯងធ្វើចារិកាឥឡូវបោះឆ្នោតព្រឹកមិញធ្លាក់ក្ដុកឥឡូវអត់ទេសឹកហើយលែងនៅហើយអាអានឹងស្រែកលើឯងទេមិនក៏មិនទៅអានឹងវាមិនខុសអីពីរឿងភិក្ខុមួយអង្គទេភិក្ខុមួយអង្គនៅជាមួយព្រះណាហើយព្រះលោកប្រហាត់ឲ្យមានឲ្យបានភ្នែកទឹកមើលឃើញទេវតាឯលើភ្នែកទឹកមើលឃើញទេវតានិយាយគ្នាដើរសាសងទៅណាមកណាឲ្យឋានលើនោះសប្បាយណាស់ប៉ិនមកស្ដាប់វាមិនលឺដឹងជាគេនិយាយរឿងអីយោត្រឡប់មកវិញសុំព្រះថាព្រះអង្គហើយខ្ញុំបានភ្នែកទឹកទៅចង់បានតិចទឹកទៀតព្រោះចង់ស្ដាប់ទេវតានិយាយគ្នានឹងនិយាយរឿងអីព្រះលោកថាមិនបាច់ទេយានប៉ុណ្ណឹងបានហើយចឹងហ៎រឿងប៉ុណ្ណឹងបានហើយខឹងបងឯងស្មានព្រះធំត្រូវនឹងជាព្រះនឹងកតិលៀងខ្លាចឯងធំជាងអីបងប្រហាត់ឲ្យអស់သမេវិជាអីឯងចង់បានតិចទឹកបងរៀននឹងនៅជាមួយអីទៀតឯងដើរចេញពីព្រះទៅខ្លាស៊ីទៅខ្លាខំស៊ីបាត់ទៅហើយបានគេសួរព្រះថាព្រះអង្គមិនក៏កំណាញ់មិនព្រមបរៀនតិចទឹកឲ្យទៅថាបរៀនមិនក៏បានដែរព្រោះជាតិមុនមកខ្វៀលគោហើយយកកដៀវហ្នឹងតកៅតិចប្រធេរៈដាច់មកជារៀងទៅទៅរៀនឲ្យបានវាកម្មឯងមានចឹងហើយបណ្ដោយចិត្តវាមិនគិតបានត្រឹមត្រូវចេញពីព្រះទៅខ្លាស៊ីបាត់ទៅហ្នឹងរឿងមិនចឹងទេអាប៉ុណ្ណឹងចោះរាំងភ្លៀងហើយហ្នឹងហើយល្មមទៅទាំងអស់គ្នាហើយហ្នឹងហើយទេសនាកឋិនហ្នឹងវែងទៅនឹងបន្តិចឲ្យញោមពេលកន្លែងដទៃទៀតអត់វែងទេព្រោះអីកឋិនយើងឥឡូវមិនមែនដូចកឋិនព្រះទេកឋិនព្រះពីដើមជាពោសម័យព្រះស្ដើក្រាស់ក្រាស់ណាចលមិនក៏បំពើងដែរតែកឋិនយើងឥឡូវស្បងស្ដើងស្ដើងតែមិនសកត់ទេប៉ើងបាត់ឥឡូវហើយអញ្ចឹងហើយគេត្រូវការសកត់ព្រោះសកត់ហ្នឹងតិចក៏មិនសូវអដែរតើច្រើនតិចទៅណាញោមអាត្មាមិនដឹងថាម៉េចទេប៉ុន្តែលោកគ្រូបនដឹងជាលោកជាពាក់គេអីក៏អត់អីក៏មិនដឹងទេប៉ុន្តែជាវត្តទូទៅណាញោមឲ្យទៅចូលភាសាក្លាហានហ្មងទៅជឿគេឲ្យភុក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 អត់ខ្វល់ទេហើយអ្នកជឿនេះគេថានិគុណដឹកទៅច្រើនហើយណាលុយថ្ងៃណាលុយកុំភ័យអាត្មាទៅកុំភ័យប៉ុណ្ណាអាត្មានិយាយលឺប៉ុណ្ណាកុំភ័យចាំតែកឋិនរួចយកចោះហីចាំអត់និគុណណែក៏មើលងាយកឋិនអាត្មាហ្នឹងឯកឧត្តមលោកជំទាវណាអុកញ៉ាណាមិនខ្វះឲ្យញោមឯងទេដល់ពេលចិត្តថ្ងៃកឋិនឲ្យធុំដល់អស់ប្រមាណខ្សឹបឯងជួយផងព្រះអង្គឲ្យជួយផងជួយផងធ្វើសាលាបុណ្យនៅក្រោយណានោះទៅពាក់លុយគេប្រមាណទៅមិនសងឲ្យរួចឆ្នាំហ្នឹងបច្ច័យដានមកឈឺពងកមែនអាត្មាស្ទាបទៅវាឈឺនោះដូចមិនមែនឈឺមែនតែនអត់ក្តៅទេតិចសាប់ទៅឈឺពងកបើថ្ងៃឲ្យធូបបួងសួងមិនសុំឲ្យជាទៅកុំឲ្យនៅឈឺវាទៀតព្រោះជាពាក់គេកសាងមិនទាន់រួចអីដើមលាក់នឹងលាក់អញ្ចឹងហើយបានជាញោមត្រូវដឹងគេទៅសុំកឋិនញោមឥឡូវហ្នឹងគេមិនមែនសុំអ្នកក្រទេគេស្រឡឹងមើលដបូលផ្ទះញោមគេស្រឡឹងមើលញោមគេស្រឡឹងមើលញោមជិះឡានអីមានជៀនពេជ្រពាក់អីអីខ្សែកពេជ្រគេទៅហើយមួយថ្ងៃពីរដងមួយថ្ងៃពីរដងពួកគេសង្ឃឹមហ្នឹងហើយគេសង្ឃឹមថាប្រកាសជាបានហើយហើយញោមថាទេមិនហ៊ានទេតើសាមគ្គី។ ឥឡូវហ្នឹងដល់សាមគ្គីហើយសាមគ្គីហ្នឹងតាមស្រួលលោកបញ្ញាក់ថាថ្ងៃមួយ2000ថ្ងៃមួយ2000 2000ដុល្លារដែរណាថ្ងៃប៉ុណ្ណឹងប្រហែលជារួចខ្លួនដែរតែទោះបីយ៉ាងណាតសុំឲ្យទៅរួចខ្លួនទៅចោះមួយឆ្នាំរួចមួយឆ្នាំទៅដើម្បីរស់នៅប្រព្រឹត្តទៅបានសេចក្តីសុខសាន្តចាប់ពីពេលនេះតទៅអញ្ចឹងកឋិនយើងសងៃយើងធ្វើឲ្យពិបាកនឹងការធ្វើដោយសារតែវាតាក់ទងរឿងសកត់នឹងឯងហើយលោកសង្ឃទៅសុំកឋិនគេទៅពិបាកដែរក្នុងវិន័យបើធ្វើម៉េចទេត្រូវអំទៅវាយើងអត់ហើយបើតាមវិន័យពេកទៅវិន័យគ្រាផ្លោកក្រោកឆ្អែតពោះយ៉ាងខ្លះទៅនឹងភាសាបុរាណលោកប្រាប់មកអញ្ចឹងយោហ្នឹងហើយហើយកឋិនហ្នឹងតើស្រួលមិនស្រួលខាតទៀតក៏សឹងតែមានឥឡូវមានកឋិនវត្តមួយនោះអូអាហារគេសិតតែចម្រុះសពមុខបញ្ឆាយខ្លះទៅកាទៀវកាត់ខ្លះទៅនំគ្រក់ខ្លះទៅអីទៅដល់ពេលច្រើនមុខពេកមនុស្សផ្អើលទៅច្រើនពេកត្រង់ភ្នែកសហ្នឹងប៊ិះទាំងដោគ្នាល្មមក៏មានអីញោមហ្នឹងឯងអញ្ចឹងទេតាមតណែចោះសម្រាប់ចំណេះចំណាំចាំរាល់ខ្លួនបរាជិក4វិន័យ5ក្នុងពពាទឹកកម្មព្រះ5កុំឲ្យទាស់គ្នាតែប៉ុណ្ណឹងបានហើយស្រឡាញ់គ្នាទៅទាស់គ្នាទៅជួយថែសារលោកទៅបនផងទៅងាយរកបានទេញោមហ្នឹងហើយពិបាករកណាលោកសង្ឃឥឡូវនេះចង់វិបត្តិហើយវិបត្តិចារិកាវិបត្តិគ្រូសោតហ្នឹងពិបាករកគេទៅរៀនចេះដឹងគេអត់មកវត្តយើងវិញទេគេទៅមុខទៀតហើយអញ្ចឹងយើងអាសាតែល្មមល្មមនឹងទៅចោះហ្នឹងហើយអញ្ចឹងចាប់ធម៌ទេសនាប៉ុណ្ណឹងចោះហើយសូមប្រមូលកងការមហាកុសលប្រគេតដល់ប្រធេរានធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទសូមបានអានិសង្សឲ្យច្រើនច្រើនទាំងអស់គ្រប់ព្រះអង្គគ្រប់គ្នាហើយបានអានិសង្សឲ្យញោមញាតិប្រសង់តាំងបតីតាំងចិត្តឧទ្ទិសថ្វាយទេវតាទាំង10000លោកធាតុថ្វាយដល់ព្រះរាជាតាំងពីបឋមវង្សរៀងមកថ្វាយដល់សម្ដេចព្រះសង្ឃរាជព្រះសង្ឃនាយកព្រះសង្ឃសម្ដេចព្រះសង្ឃគ្រប់ព្រះអង្គប្រធេរានធេរៈឧទ្ទិសជូនដល់មេត្តាបិតាដូនតាកុមារតាដូនកូនចៅផៅញាតគ្រូឧបជាយាចាពិសេសវីរជនកងទ័ពទាហានប៉ូលីសបានការពារទឹកដីហើយខ្សែជីវិតទៅសូមឲ្យបានទទួលផលរួមគ្នាឲ្យបានសម្រេចតាមបតីតាមចិត្តប្រាថ្នាគ្រប់គ្រប់អង្គគ្រប់គ្រប់គ្នាចោះហើយជួយបីបាច់ថែទាំអាសាញាតិញោមពុទ្ធបរិស័ទហ្នឹងឲ្យបានដល់នៅសេចក្តីសុខជួបនៅមង្គលពរ4ប្រការអាយុវណ្ណៈសុខៈពលៈចាប់តាំងពេលនេះទៅហើយម្យ៉ាងទៀតអាត្មាប្រគេនពោលេងទេប្រគេនលោកគ្រូចារិកាវត្តហ្នឹងសូមឲ្យមានដៃជះមានមហិទ្ធិឫទ្ធិឥទ្ធិពលឈ្នះអស់រោគាជាតិរីពឹងទៅលើទេវតាហើយរាល់ថ្ងៃហ្នឹងទេវតានៅខ្លោងទ្វារហ្នឹងសូមទេវតាពិនិត្យមើលឲ្យជាក់លាក់ឲ្យល្អពិសេសការពារឲ្យខ្លាំងជាទីបំផុតបើញាតិញោមណាមានការត្រូវការចារិកានាំមកនៅលុយកាក់មាសប្រាក់អីយកមកប្រគេនកសាងសូមទេវតាធ្វើម៉េចប្រគៀងនាំមកជួបគ្នាដើម្បីបានបច្ច័យកសាងប៉ុន្តែម្យ៉ាងក៏ពិនិត្យដែរព្រោះឥឡូវនេះតាមបណ្ដាញសង្គមលោកមើលទូរស័ព្ទទៅគួរឲ្យព្រួយអារម្មណ៍ណាស់អញ្ចឹងទេវតាជួយមើលមែនទែនគេមានមីម៉ាយណាឥឡូវអាឡក់អីមកចង់បានសក្រាចខ្ញុំកណាអាត្មាទៅអីសុំទេវតាពវៀងទៅបើមកហើយនឹងត្រង់មកឲ្យពវៀងឲ្យទៅឯណាឯណីទៅផ្ទះអាចារ្យក៏បានដែរព្រោះអាចារ្យនៅសឹកក្មេងៗទៅនោះបានកុំឲ្យជួបចារិកាឲ្យសោះដើម្បីបានកសាងវត្តតទៅមុខទៀតសូមព្រះអង្គបាននៅលៀបនៅសការៈដែលជះសុខសប្បាយគ្រប់ព្រះអង្គគ្រប់គ្នាពឹងទេវតាទៅប៉ុណ្ណឹងឯធម៌ទេសនាចំណាសម្ដែងមកប៉ុណ្ណេះក៏សូមខន្តីអភ័យទោសនិងអធិស្ឋានតែមានការលើលុះអីប្រការណាមួយនោះសូមញោមញាតពុទ្ធបរិស័ទបោះចោលខ្លះទុកខ្លះ កុំទុកទាំងអស់ពេកក្រែងវាខុសដែរញោមហ្នឹងហើយសូមឲ្យបានបំណងប្រាថ្នាញោមញាតយ៉ាងណាសម្រាប់យ៉ាងនោះកុំបីអខានឡើយ។